Ok tao,បើសិនជាយើងចង់លុបខ្សែកចេញពីកបែបនេះណាលុបឲ្យស្អាតបែបនេះចឹងវិធីសាស្ត្រងាយៗគឺយើងប្រើ tool មួយចំនួននៅក្នុង Photoshop អញ្ចឹង tool ទី1យើងប្រើ lasso tool ទី2យើងប្រើ remove tool អូខេអញ្ចឹងកុំឲ្យខាតពេកយើងចាប់ផ្ដើមអនុវត្តទាំងអស់គ្នានៅក្នុងកម្មវិធី Photoshop អញ្ចឹងយើងអូសរូបដាក់ Photoshop មកហើយយើង duplicate វាមួយមកចូលទៅ lasso tool យកមកគូសបែបនេះមកយើងគូសរួចយើងចូលទៅ tool មួយទៀតឈ្មោះថា remove tool យកមកគូសពីលើបែបនេះមកនេះហើយអញ្ចឹងដល់ select យើងចុច Ctrl D អូខេនេះ already អូខេអញ្ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងអូខេបាយបាយអរគុណច្រើន